ឺស្យងយូប្រើសមាធិខ្លាំងហ៎បងចាដោយសារថានៅពេលដែលយើងឆ្នៃម៉ូតម្ដងម្ដងខ្ញុំមានអឺអូហ្វីសរបស់ខ្ញុំនេះគ្រាន់តែជាកន្លែងឆ្នៃម៉ូតទេបងគ្រាន់ជាសម្ភារៈដែលខ្ញុំត្រូវពេលចេញម៉ូតទេបើទៅស្តុកដែលយើងផលិតជូនភ្ញៀវគឺច្រើនជាងនឹងទៀតព្រោះអីវ៉ាន់ភ្ញៀវគាត់កំងគឺច្រើនច្រើនណាស់ចាពេលដែលខ្ញុំធ្វើការបណ្ដាខ្ញុំស្រឡឹងមើលអញ្ចឹងថាតាមានអីគួរដាក់ជាមួយគាត់ត្រូវយកមកអេអត់ត្រូវទេដកចោលដាក់ពណ៌នេះមកអត់តំណងទេដកចោលដាក់ផ្កានេះក៏អត់ដែរធំពេកចាដាក់របស់តុបតែងនេះមិនស៊ីគ្នាទេតោះតែថាដាក់ទៅឃើញអារម្មណ៍យើងជាអ្នកមានទេពកោសលខាងនឹងផងជាមួយនឹងថាបទពិសោធន៍យើងធ្វើវាអញ្ចឹងទៅយើងខាងមិចពណ៌ឲ្យល្អផងទៀតយើងឃើញថាខ្ញង់ហើយទើបយើងយកជាការចាចាយើងដាក់សិនយើងដាក់សិនមើលសិនចាចាយើងមិនមែនថាយកមកបតបចេះតែត្រូវទេណាបងប្រើពេលយូរណាស់ត្មមមកបានចេញមកម៉ូតចាបើសិនជាអ្នកមកខ្ញុំហ្នឹងគាត់មានអាយឌីឲ្យយើងតែមកបន្តិចហ្នឹងគឺយើងអាចចាប់កន្លែងហ្នឹងគឺយើងធ្វើពិសេសជូនគាត់បាននិយាយទៅការវេចខ្ចប់គឺសំខាន់ណាស់បងអ្នកខ្លះគាត់គិតថាហុចទៅបានហើយប៉ុន្តែសម្រាប់ខាងខ្ញុំបើសិនជាខ្ញុំធ្វើគឺខ្ញុំគិតថានៅពេលដែលយើងវេចខ្ចប់បានល្អអត់ខ្ចោះអ្នកដែលទទួលគឺគាត់រំភើបទៅតាមហ្នឹងគឺគាត់គិតថាគាត់សំខាន់គាត់មានតម្លៃដែលអ្នកទទួលណាអ្នកដែលជូនគាត់ហ្នឹងបានគិតពីគាត់ខ្លាំងរហូតទៅដល់ការវេចខ្ចប់ដែលគិតពីចំណុចសំខាន់របស់គាត់ទៀតចាចាចាចំណុចហ្នឹងជាចំណុចមួយសំខាន់ណាស់ឥឡូវអត់ទៀងថាបងជាអតិថិជនរបស់ Unique ចឹងណាហើយបងក៏មានសម្ភារៈរបស់ Unique មួយចំនួនដែរដែលបងមានមូលហេតុអីនៅពេលដែលបងទៅក្នុងកម្មវិធីបងច្រើនទទួលបានចឹងហើយនៅពេលហ្នឹងគឺបងយកមករក្សាទុកអូនអើយមិនហ៊ានបោះទៅណាទេព្រោះវាស្អាតហ៎ហើយរហូតដល់ពេលខ្លះទៅបងប្អូនក៏ចេះថាអូយហើយដូចជាអៀតដល់ហើយអីវ៉ាន់ហ្នឹងហើយអត់ហ៊ានបោះចោលអីអត់ទេស្អាតណាស់អត់បោះទេអូនតាមលំអមចឹងបានថានៅពេលដែលយើងឃើញរបស់មួយដែលដែលថាពេញចិត្តហើយយើងមិនបោះចោលទេពេលមុននឹងយើងបោះចោលយើងគិតថាតម្រាំទៅបានប៉ុណ្ណឹងតែគាត់ត្រូវចំណាយពេលវេលាមកចាត្រូវហើយបងហើយតាំងពីការគិតគំនិតឆ្នៃបង្កើតរបស់គាត់ទៀតមែនទេហើយឥឡូវនេះបងឃើញថាមិនធំតមានតែជារស្មីអីណាចាអូនប្រើទាំងស្លឹកថ្នោតស្លឹកអីមួយចំនួនមានមែនទេចាបងស្លឹកថ្នោតស្លឹកចាក់វល់ថ្នឹងពាក់ព័ន្ធជាមួយនឹងគ្រឿងគេហៅរុក្ខជាតិខ្មែរយើងហ្នឹងចាឲ្យតែមានអ្នកធ្វើតាមភូមិហ្នឹងអ្នកផលិតហ្នឹងគាត់ធ្វើបានគឺខ្ញុំតែងតែចុះទៅជួបគាត់ហើយយើងចេញមកទៅរៀងបញ្យលគាត់រៀងយូរតិចទៅអង្គុយចាំគាត់មកល្ងាចទៅគាត់ចេញបានប្រមូល2ម៉ោងឲ្យយើងមើលអញ្ចឹងណាចាបងដូចអានេះអញ្ចឹងថាខ្ញុំធ្លាប់កំងរបស់គាត់បានធំធំដល់ពេលឲ្យខ្ញុំថាបងខ្ញុំដូចចង់បានទុយទុយសម្រាប់ហុចពេលល្ងាចអញ្ចឹងគាត់ឆ្នៃឆ្នៃមកអើយ៉ាងស្ទើររៀងស្ទើររើតម្រាំមកគាត់ឆ្នៃត្រូវអញ្ចឹងថាអូខេយកអានឹងបានហើយអញ្ចឹងខ្ញុំយកទៅចេញម៉ូតបើសិនជាមានភៀវកំងខ្ញុំនឹងកំងបងតបងមានការងារធ្វើទៀតហើយចាអឺមករយៈមុនគឺគាត់ធ្វើសឹងថាអត់តន់ណាដោយសារមានការកំងច្រើនបងប្អូនយើងគាត់ស្រឡាញ់គាត់ចេញពីមួយរោងទៅមួយរោងគាត់រលែកមកគាត់ខលមកពេលខ្លះខ្ញុំទទួលអត់តន់ទៀតក៏សុំទោសពួកគាត់ទៅពួកអីដោយដៃសុទ្ធចាចាអញ្ចឹងពួកគាត់នឹងអាចកំងឲ្យបានយូរមុនចាជាទូទៅបើសិនជាអាចគាត់រកមុន3ខែ2ខែអីចឹងទៅតែធម្មតាអីពួកអីប៉ាម៉ាក់ពួកគាត់នៅពេលដែលរៀបចំដឹងថ្ងៃដឹងខែហើយគាត់ចាប់ដើមដែរភ្នួងចំភៅអីចឹងទៅចាចាអញ្ចឹងយើងអាចរៀងនៅចិត្តគាត់ដែរអូអញ្ចឹងណាចាចាអូតាហ្នឹងហើយយើងមានសម្ភារៈមួយចំនួនទៀតសិប្បករយើងខាងតម្បាញនេះក៏មានដែរជាពិសេសគឺសូត្រណាសូត្រណាសូត្រនេះសូត្រណានេះប៉ុន្តែរបស់សូត្ររៀងមានតម្លៃទីណាអូរៀងថ្ងៃទីដោយសារតែសូត្រមកដល់តម្បាញបានហើយតម្លៃខ្ពស់ណាចាបងចាអានេះអូស្អីគេក្នុងហ្នឹងណដុំមាសទៀតដឹងណ៎ណ៎ដុំមាសកំទុកប្រហែលណាប្រយ័ត្នបងច្រឡំយួរឃើញស្អាតហ៎ស្ដៀងស្ដៀងមាសដែរបងពណ៌មាសពណ៌រៀងកាត់មាសតែលឿងបន្តិចក្រូចហ្នឹងហ៎បងអូក្រូចហ្នឹងហ៎ចាដាក់យូរណាស់ដាក់យូរណាស់ទៅដាក់ផឹកមិញមើលអូនមើលបាយនេះមើលអូនេះបាយហែចនុណែហែចនុចូលគាត់ចង់បានអ្វីពួកអីនេះក៏ទំតា design ថ្មីដែរនេះ design ថ្មីអូនចាចាបងនេះគឺសម្រាប់រោងភ្ញៀវគាត់បានមកកំងហើយចិត្តចាញ់ឲ្យបងចាចាគាត់យកហ្នឹងចាចាចិត្តហើយកំពុងតែផលិតជូនគាត់យ៉ាងញាប់ដៃញាប់ជើងបងសុំដុំមាសម្ដងមកដុំមាសក្នុងហ្នឹងមិញហ៎
นั่งนี่บองกระโดดเพชรเชิญนั่งไงโอ้ยก็หอมหล่อนะเราไงเพชรเชิญบองปอนเยอะเลยก็เชิญนะดักโคยจังใต้เรื่องมันก็กอขอบไอ้ยะนะจ้าจ้าไงให้อังป้าก็อัดเพลงได้ก็นักลงได้เพลงของเพลงของเพลงอังป้าจ้าให้ให้การอังการอ่อนการอังป้าแต่อาสลักมันโอ้ยติ๊กี้จังทําราไปนะ10ดอลลาร์โอ10ดอลลาร์มาอังป้างบ่าจะอ้นบ้องจะมาให้จํานวนบ่องจ้าจ้าอ๋อนายอ้นใหญ่เลยเด้แต่ตามปัดแต่คือฝ่ายយើងเชิญมาช่วยគ្នាแม่เด้จ้าพอไปคราวទៅយើងก็เถิดไประบวไปคราวទៅลูกเนี่ยนี้ก็เถิดไประบวจังไปยืนเชยគ្នាទៅវិញទៅมาจ้าสะอาดอ่ะมุกนั้นสิគេอ้นมีตักดับแม่นอุ้ยใส่กอทอมอ่ะกะไหลบ้างกะไหลอู้ดอกดอกกะไหลอันนั้นเก็บซับกะไหลบ้างจ้ะมันก็เลยกวาดสะอาดจังจ้ะกวาดสะอาดตอนที่ยังนึกเคยอีหยังแปลกติยังก็ทํารบนี้คือปอมเมียជាមួយនឹងសោជាមួយនឹងការតុបតែងការបែបនេះបើយើងដាក់របៀបជាខ្សែដូចថាខ្សែកមានឬក៏ចាយើងដាក់ជាខ្សែអញ្ចឹងទៅវារៀងប្លែកភ្នែកម្យ៉ាងដែរខ្ញុំទើបទៅឌីហ្សាញថ្មីក្នុងឆ្នាំហ្នឹងហ្នឹងបងចាអូយសរសើរអូនណ៎នេះហើយប្រហែលជាមួយថ្ងៃមួយថ្ងៃអត់បានគេទេនេះបើគិតទៅពីការដឹកសម័យថាតើគួរធ្វើអីចាទៅខ្លាំរៀងចង់នេះដែរហ្នឹងបងទៅណាមកណាអញ្ចឹងគេសួរអីរៀងភាំងភាំងអារម្មណ៍យើងគិតថាអឺប្រម៉ូតនេះភ្ញៀវដែលចង់បានខលមកមិនហ្នឹងគួរតែឌីហ្សាញអីឲ្យគាត់អីអារម្មណ៍យើងគឺនៅជាមួយការងារនឹងច្រើនចាចាតែទោះបីយ៉ាងណាគិតគូរពីសុខភាពដែរអូនណាតែគេបងតែអង្គុយធ្វើតែយើងមានសេនាធិការច្រើនសោះអីហ្នឹងឲ្យគាត់ជួយខ្លះទៅហ្នឹងហើយចាបងរៀងអត់សូវបានគេងដែរហ្នឹងបងចឹងណាចារវល់ច្រើននិយាយទៅរវល់ច្រើនហើយយើងទៅទទួលការកម្មងថ្មីថ្មីនេះខ្ទង់ពន់ទៀតហើយមកបដាបដាហើយបងដល់ពេលអញ្ចឹងមានញឹកខ្លាំងណាស់ដល់ចឹងបងនិយាយទៅបងអរគុណដល់បងអូនណាដែលអូនពងតែរវល់ការងារយ៉ាងហ្នឹងហើយនៅពេលដែលក្រុមការងារយើងបានទទួលព័ត៌មានដឹងថាខ្មែរយើងគាត់អាចធ្វើរបស់របរដែលឆ្នៃពីដៃណាឲ្យទៅជារបស់ប្រើប្រាស់ល្អល្អសម្រាប់ទទួលនៅក្នុងពិធីធំតូចអីអញ្ចឹងណាដល់អញ្ចឹងកម្មវិធីអញ្ចឹងចាប់អារម្មណ៍ថាអូនៅប្រកាសជាត្រូវជាមួយនឹងកំណត់ឆៃបង្ការដែរអញ្ចឹងក៏មកតំណាក់តំណងអូនឲ្យអូនផ្ដល់ឱកាសអញ្ចឹងទៅក៏សូមអរគុណដល់អូនដែរហ្នឹងហើយយើងបានចែករំលែកឲ្យបងប្អូនប្រជាពលរដ្ឋយើងលោកអ្នកបានជ្រាបថាកម្ពុជាឥឡូវចេះតែមានកំណត់អភិវឌ្ឍបានច្រើនទោះយ៉ាងឥឡូវអូនគិតមើលបើប្រទេសយើងរីកចម្រើនយ៉ាងហ្នឹងហើយហើយបើយើងមិនដើរឲ្យតាន់ធ្វើម៉េចហ្នឹងអូនគិតមើលនេះមកអង្គុយនៅក្នុងទីនេះបើសិនជាយើងកុំនិយាយប្រាប់គេថាណែស្រុកខ្មែរគេមិនដឹងទេនេះបើការដែលកូនអញ្ចឹងមើលអូនមើលអូនឯងកើតមកមកដល់ស្រុកយើងសបោសบายហើយប៉ុន្តែបើសិនជាជំនាន់បងបងណាហ្នឹងហើយហើយបើធ្វើធំបងហ្នឹងក៏តន់តិចដែរសង្គ្រាមតន់ចុងតិចតែបើបងរបស់បងវិញបានជួបការលំបាកច្រើនណាហ្នឹងហើយគ្មានការហូបចុកគ្មានផ្ទះសុបាយឯធំត្រូវហ៎មែនទេហ្នឹងហើយតែមកដល់ពេលនេះអូនឯងអត់សិទ្ធិជាអត់គេងទេហ្នឹងហើយចាអញ្ចឹងមិនថាចាសបោសុបាយតែសំខាន់ឲ្យយុវជនយើងទាំងអស់ហ្នឹងនៅពេលដែលមានចំណេះដឹងហើយចេះចែករំលែកទៅអូនអញ្ចឹងណាយកកំណត់ល្អល្អកុំគិតអារឿងផ្ដេសផ្ដាស់អីណាដូចជាគ្រឿងញៀនដូចជារឿងអីដែលមិនសមរម្យណាចាឲ្យលោកឪពុកអ្នកម្ដាយសុវ័យចិត្តណាឃើញកូនដើរផ្លូវល្អអញ្ចឹងណាតាគេទាំងបងចាគាត់គ្រប់គ្រងច្រើនទេអូនអឺពីមុនដំបូងនោះគាត់អត់សូវគ្រប់គ្រងឯបងគាត់ថារឿងប៉ះពាល់សុខភាពខ្ញុំអង្គុយយូរពេកចាគាត់បារម្ភយើងអង្គុយយូរយូរទទួលការងារច្រើនច្រើនហើយចេះតែប្រឹងដល់យប់ជ្រៅគាត់គាត់ឃើញអញ្ចឹងគាត់ថាពិបាកភ្នែកឲ្យទៅធ្វើការវិញទៅខ្ញុំថាអត់ទេខ្ញុំស្រឡាញ់ការងារហ្នឹងដូចទៅណាក៏គោអត់ផ្លិចកើតដូចថាត្រូវតែចង់តែធ្វើវាអញ្ចឹងណាដល់ពេលអញ្ចឹងទៅគាត់ខ្វាត់យើងមិនឈ្នះទីបំផុតគឺយើងបានធ្វើជាលក្ខណៈធំតែម្ដងចាចាហើយការដែលយើងធ្វើទៅបានក៏យើងកុំភ្លេចអរគុណដល់ស្វាមីដែរណាដែលគាត់ជួយជ្រោមជ្រែងយើងដែរចាគាត់ជួយច្រើនសំបីតាពេលខ្លះអីវ៉ាន់ប្រពន្ធជាប់អង្គុយធ្វើអញ្ចឹងទៅគាត់ថាឥឡូវខ្វះអីប្រាប់តម៉ូតមកកាន់តែគំរូទៅគាត់កន្លែងណាកន្លែងណាគឺគាត់ទៅយកមកឲ្យបានភ្លាមភ្លាមតែម្ដងចាគាត់ឆ្លៀតម៉ោងបាយម៉ោងអីពីការងារគាត់ហ្នឹងទៅចាចាគាត់ជួយសហការច្រើននិយាយទៅចាហ្នឹងហើយនិយាយទៅអរគុណដល់បលហ្នឹងអញ្ចឹងណាបលមានការងារធ្វើបន្ថែមជាមួយភរិយាហ្នឹងចាគាត់និយាយទៅម៉ាត់ហ្នឹងបងអត់អីអូនយើងមានអស់គ្នាហ្នឹងចំណុចហ្នឹងណែបរោះប៉ិតរកឃើញអញ្ចឹងហ្នឹងហើយអញ្ចឹងបានពេលដែលបងមកកន្លែងអូនហ្នឹងយើងធ្វើតាតាមផ្លូវចេះនិយាយគ្នាមួយក្រុមការងារណាថាចេះអូយឃើញអ្នកនេះអ្នកនោះយើងនិយាយពីបរោះហ្នឹងយើងក៏និយាយឈ្មោះគាត់ថាអូអ្នកនេះអ្នកនោះគាត់និយាយទៅគាត់ដូចរៀងការរៀងដូចថាគាត់
គាត់ប្រើពាក្យសម្ដីមិនសូវសមរម្យទេស្ាប់តពេលបានភរិយានិយាយពីទុនផ្លន់ហើយណាណែជាយើងភរិយាយើងសុវ័យចិត្តដែរមែនទេហ្នឹងហើយអញ្ចឹងបានគេថាម៉េចសំណាបយងដីត្រីយងបរោះហ្នឹងចាព្រោះគេហាមួយទៀតមហោបឆ្ងាញ់ដោយសារគ្រឿងហើយដល់គ្រួសាររុងរឿងដោយសារភរិយាហើយយើងនឹងភរិយាទៅព្រោះយើងតែពីណែណែថ្ងៃបលដល់ចិត្តអូបលគេញាប់ខាងនោះថ្ងៃកុំឲ្យបលដឹងតែបលអង្គុយស្ដាប់យើងរហូតថ្ងៃអរគុណបលចាឥឡូវយើងបន្តទៀតអូនបងឃើញថាការងាររបស់អូនចេះតែដើរទៅបានច្រើនណាស់ហ្នឹងឥឡូវអូនរៀបរាប់អំពីម៉ូដដែលអូនបានឆ្នៃបង្កើតមកបើនិយាយពីចាប់ពីការបង្កើតមកដល់ពេលនេះប្រហែលជាប្រមាណម៉ូដអូនមើលចាំបានទេអត់មានណតຕົកអីកត់អីຕົកទេដូចរៀងពិបាករាប់អត់អស់ហងបងចាចាច្រើនយើងចេះតែចិញ្ចប់ទៅជាឆ្នៃជារបស់ខ្មែរផងឆ្នៃរបៀបអឺរ៉ុបផងនេះឌីហ្សាញសម្រាប់បុណ្យគ្រីស្មាស់ជាដើមហើយមានប្រមាណម៉ូដទេដែលខ្ញុំបានចេញហ្នឹងថ្មីថ្មីដែរចានឹងមានចេញបន្តបន្តទៀតបងចាព្រោះអីការឆ្នៃម៉ូដយើងក៏ត្រូវប្រើអារម្មណ៍ថ្ងៃខ្លះយើងហត់យើងអត់សុខភាពយើងអត់ល្អអីក៏យើងចេញម៉ូតមិនបានមួយផងចាតែនៅថ្ងៃខ្លះយើងមានអារម្មណ៍ល្អយើងសប្បាយចិត្តយើងអីមកផ្លែតយើងចេញបាន 4-5 ម៉ូតចាមានអញ្ចឹងដែរចានេះគឺជាអារម្មណ៍អ្នកឆ្នៃម៉ូតចាអារម្មណ៍ពិតអារម្មណ៍ពិតចាចាហើយអ្វីដែលខ្ញុំចូលចិត្តឆ្នៃគឺខ្ញុំធ្វើឡើងមកគឺមើលទៅគឺមានលក្ខណៈថាសាមញ្ញសាមញ្ញមែនតើចាអ្នកខ្លះគាត់គាត់ថាសាមញ្ញប៉ុន្តែដូចខ្ញុំបានជំនាញអញ្ចឹងតែថ្លៃថ្នូរចាសាមញ្ញថ្លៃថ្នូរហើយយើងមានលក្ខណៈពិសេសបន្តិចបន្តិចដែលមើលទៅតែកផ្នែកពួកគាត់ហើយមានតម្លៃលើតម្លៃគាត់កាន់តែប្លែកផ្នែកហ្មងណាបងចាចាអូយណោះណោះហ្នឹងហើយអញ្ចឹងយើងដូចជាការតុបតែងរាងកាយអញ្ចឹងដូចថាបាទគាត់ចូលចិត្តតាគៀបផងបោផងស្អីច្រើនទៅវាសាមញ្ញតែដល់ពេលអូនបងមើលមកអូយខ្ជូតហ៎ឥឡូវឃើញថាខ្ជូតមើលខ្ជូតហ្នឹងហើយចានេះយើងដាក់មើលដាក់អីខ្លះដាក់អីណោះដាក់អីក៏ដាក់ទៅនេះឲ្យតែថាត្រូវការណែណែចាចាបងចាប៉ុណ្ណេះប៉ុណ្ណេះបើសិនជាខ្ចប់កដោគាត់ត្រូវយករបស់ហ្នឹងមកដើម្បីអូនគាត់ត្រូវការយករបស់ហ្នឹងមកចាជួនកាលគាត់ក៏ខលប្រាប់ចឹងទៅណាអូចឹងផ្ញើរូបមកព្រោះអីខ្ញុំចង់ដឹងអត្តន័យខាងក្នុងហ្នឹងអីគេដើម្បីខ្ញុំឆ្នៃពីក្រៅហ្នឹងឲ្យស៊ីទៅខាងក្នុងហ្នឹងចាហើយតើគាត់ជូនភ្ញៀវប្រភេទណាគាត់ជាមនុស្សចាស់អ្នកធ្វើការធំជាងឬក៏របៀបម៉េចគឺយើងឆ្នៃឲ្យតាមនឹងជួនកាលគាត់ជូនទៅមេគាត់ធំធំចឹងយើងអត់អាចញ៉េញ៉ៃបានច្រើនទេយើងត្រូវតែធ្វើអីដែលសាមញ្ញមើលទៅគាត់កាន់ជូនទៅគឺសំអត់ខ្ចោះហ្មងចាចាចាហើយជួនណាយើងជូនទៅភ្ញៀវបរទេសបើអញ្ចឹងយើងគួរបង្កប់ខោឆើយើងធ្វើរបៀបជាខ្មែរចាច្រើនយើងទៅយើងផ្ដោតលើសំភារៈរបៀបខ្មែរខ្មែរយើងជាយកកម៉ាយកមកធ្វើជាបោអីចឹងទៅចាយើងតុបតែងជាមួយនឹងក្រុមខ្ចងខ្ចៅអីដូចនៅពីក្រោយខ្នងបងសិតក្រុមខ្ចងខ្ចៅហ្នឹងជាមួយនឹងនេះណាចាអឺអូននេះមកអូនលើបង្ហាញជូនលោកអ្នកបន្តិចបងមើលដូចអានខាវអានេះកូនកាជើងកូនកាជើងកាជើងជើងគេហៅកាជើងជើងចាយើងអាចដាក់ជាអង្គខាងក្នុងក៏សមយើងអាចដាក់ជាទៀនក៏អូបជាងទៅយើងតុបតែងវិចខ្ចប់មានខ្ចងខ្ចៅអីជាងទៅនិយាយទៅចិត្តឆ្នៃឲ្យបានច្រើនទៅភ្ញៀវក៏ស្រឡាញ់មួយណាយើងធ្វើតាមចិត្តគាត់មួយនឹងទៅយើងផលិតទៅចាបងអូហើយនេះវ៉ាថ្នឹងអ្នកនេះហ្មងនេះអ្នកអ្នកអដងចាបងផិនហ្នឹងហើយណាបងចាប់បានហើយអណុចមើលកម្មវិធីយើងកំពុងសម្ភាសហ្នឹងគេកម្មវិធីកំណត់ឆៃបង្កើតហើយឃើញកាច្រែងឃើញល្អីឃើញសពកធ្វើបានអណុចទៅកំងផ្លែប៉ាក៏ជួយដែរបងប៉ាក៏ថាណោះមើលកម្មវិធីរបស់បងគាត់អាសាចុះទៅអញ្ចឹងអញ្ចឹងអញ្ចឹងពេលខ្លះខ្ញុំតល់បានន័យថាខ្ញុំទៅខាងខេត្តនេះគាត់ថាគាត់ទទួលបានតែគាត់ច្រើនហើយអញ្ចឹងខ្ញុំត្រូវរកអ្នកផលិតបន្ថែមអញ្ចឹងត្រូវរុញទៅខេត្តនោះអញ្ចឹងគាត់ថាឲ្យខ្ញុំមើលកម្មវិធីរបស់បានច្រើនទៅស្គាល់កន្លែងផលិតហ្នឹងហើយហ្នឹងហើយអូចាប៉ាជួយកត់លេខទូរស័ព្ទឲ្យទៀតបងចាចាអញ្ចឹងបានពេលខ្លះទៅកម្មវិធីយើងមិនផ្លេចទេមិនពេលខ្លះឯងរាល់លើកអូនគឺយើងបង្ហាញលេខទូរស័ព្ទសិប្បករតែម្ដងព្រោះថាទូរទស្សន៍ BTV គឺតែតែចូលរួមផ្សព្វផ្សាយធ្វើយ៉ាងម៉េចឲ្យសិប្បករផលិតករខ្មែរយើងហ្នឹងគាត់មានគំនិតឆ្នៃបង្កើតច្រើនហើយគាត់បានលក់ផលិតផលហ្នឹងអញ្ចឹងបើយើងផ្សព្វផ្សាយហើយយើងលាក់ព័ត៌មានដដែលយើងផ្សព្វផ្សាយធ្វើអីណាចាអញ្ចឹងអរគុណណាស់ដែលអូនបានជួយតែនិយាយទៅអូនជាអតីតជនម្នាក់របស់សិប្បករគ្រប់រូបនៅក្នុងព្រះរាជាណាចក្រកម្ពុជាណាចាចាបងចាតាមខេត្តតាកែវក៏មានកំពង់ឆ្នាំងដំចានៅតែតិចទៀតទៅដល់សៀមរាបឯងទៅមើលតើគាត់មានអី
សៀមរាបសបោបងកាត់បងកាត់អូនតែសៀមរាបសបោណាចាខាងកបៃរៀលនេះនេះអូនអូនដឹងនេះលកឆែងនេះអូនដាក់នេះថាសនេះនេះបងអ្នកសៀមរាបតាខាងកបៃរៀលអូចាបងចាអត់អីនេះឥឡូវនេះបងអត់ប្រកាសនេះអូនកុំបារម្ភអីអូនសួរមកចាស់នៅពេលដែលយើងចាប់ការងារកិច្ចសម្ភាររបស់យើងទៅបងនឹងសរសេរមកលីសទុកឲ្យអូនដំបងគឺលេខទូរស័ព្ទសម្រាប់ដល់ចាតើតងរឿងហ្នឹងចាចាដើម្បីឲ្យការណាស់បងបានដែរណាណាចាត្រូវការណាស់ពួកគាត់ពួកអីនៅពេលដែលយើងទទួលដូចអានេះហែចំនួនម្ដង500កន្ត្រកចាអូយអូនអើយចាអូយ500កន្ត្រកចា500កន្ត្រកពេលព្រឹកឡើងជួនកាលគាត់ញ៉ាំ50តុកពេលព្រឹកចាអញ្ចឹងគាត់ទៅត្រៀមជូនភ្ញៀវគាត់នឹង500អញ្ចឹងទៅចាហើយគាត់ឃើញគាត់ស្រឡាញ់ណាហើយពេលខ្លះយកទៅជូនគាត់គាត់ឃើញលឹះលួសអីតិចតួចមានវាចមានអីតិចតួចទេហើយគាត់ថាអត់អីទេធ្វើម៉េចធ្វើដល់ដៃចាចាខ្មែរយើងធ្វើបានប៉ុណ្ណឹងតរណែបានទៀតទៅកំងគេក៏មិនបានអញ្ចឹងដែរចាហើយក៏ទៅកំងកន្លែងណាក៏មិនបានស្អាតដូចយូនិកដែរហើយហើយមែនអូនព្រោះអីអូនអូនជាអ្នកម្នាក់ដែលគេចង់និយាយថាជាអ្នកមានរបៀបហ្នឹងហើយហើយធ្វើអីដល់ថាខុសចិត្តខ្លួនឯងអត់យល់ហើយហើយអ្នកដែរអញ្ចឹងគឺរឿងអារម្មណ៍ទៅថាមានអារម្មណ៍ថាពេលដែលគេជួបយើងថាអូយដូចរៀងកាចលើទៅហោបងមួយបងអត់ស្លូតទេបងកាចណាចាចាហ្នឹងហើយបងដឹងខ្លួនឯងកាចក៏ប៉ុន្តែគាត់ថាយ៉ាពេលខ្លះទៅដូចថាបើសិនជាយើងមិនលើករឿងហ្នឹងមកនិយាយខ្លាចហួសទៅទៅជារឿងមួយប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រយ៉ាងម៉េចឧទាហរណ៍ថាឥឡូវយូនិកកំពុងតែធ្វើស្រាប់ដល់ពេលខុសតោះតែបន្តិចដល់ពេលគេកាន់ទៅថាអូយូនិកយូនិកដល់ពេលឃើញយូនិកអូអត់ស្អាតចឹងគាត់យកចឹងយើងខ្លាចជាប់ជាប្រវត្តិសាស្ត្រចឹងបើចង់ប្រយ័ត្នណាមែនទេអូនមែនទេបានជួបអូនបងសុបាយចិត្តណាព្រោះថាមនុស្សដែលមានន័យថាទទួលខុសត្រូវលើការងារហើយប្រសិនបើទទួលខុសត្រូវលើការងារអញ្ចឹងអតិថិជនមិនសូវខកចិត្តទេនៅពេលដែលបានកំងពីយើងណាហើយនេះអូនមិននេះអីអូនដាក់បិចអី